រឿងព្រះវេស្សន្តរកណ្ឌទី9មេត្រីបាកាលតាជូជូនាំកុមារតូចតូចតាមផ្លូវកាន់តែឆ្ងាយទៅឆ្ងាយទៅកុមារទាំងពីរផុតសង្ឃឹមថាព្រះមាតានឹងមកតាមទាន់កណ្ណហាជីនីនាងមានព្រះបន្ទូលថាបោពិតទេវតាទាំងឡាយក្រែងព្រះមាតារត់តាមស្នាមជើងយើងមកសូមឲ្យទេវតាទាំងឡាយប្រមានព្រះមេយើងផងថាយើងទាំងពីរឥតទុកភ័យកុំបីព្រះមេព្រួយគិតដល់យើងឡើយរីទេវតាទាំងឡាយបានលើសັບទំនួញព្រះរាជកុមារបានស្ដាប់វាចាផ្ដែផ្ដាំទើបចាត់គ្នាឲ្យចាំថែរក្សាពុំឲ្យព្រះរាជកុមារដល់នៅសេចក្តីអន្តរាយឡើយហើយចាត់ទេវបុត្រ3អង្គឲ្យនិមិត្តជារាជសីមួយខ្លាធំមួយខ្លាដំបងមួយឲ្យទៅក្រាបនៅទទឹងផ្លូវនៃព្រះនាងមេត្រីដើម្បីការពារសត្វសាហាវឯទៀតផងដើម្បីរាំងដំណើរព្រះនាងកុំឲ្យត្រឡប់មកពីថ្ងៃពេកក្រែងរត់តាមព្រះរាជបុត្រនឹងកើតក្តីអន្តរាយរីឯសម្ដេចព្រះភកវតីស្រីមេត្រីទ្រង់ចូលទៅក្នុងពាននីប្រទះខ្យល់ព្យុះសង្ករាពោសធាកំរើកក្រើកភ្នំផ្លេកបន្ទោផ្គរលាន់ភ្លៀងយ៉ាងធំគួរឲ្យអស្ចារ្យព្រះនេត្រាខាងឆ្វេងរកម្មព្រះនេត្រាខាងស្ដាំកំរើកសង្រែកដងរែកធ្លាក់អំពីអង្សាព្រះហត្ថាកាន់ទំពក់ជ្រនិកពំជាប់ទាំងឈើដែលធ្លាប់មានផ្លែច្រើនក៏ប្រែជាពំសូវមានផ្លែព្រះនាងទុកពុនប្រមាណណាព្រួយលំបាកក្នុងព្រៃណាគិតព្រះរាជបុត្រាបុត្រីណាគិតព្រះស្វាមីពុំភ្លេចពីព្រះកម្មាដោយសារមានក្តីពិភាល់ចំពោះការយល់សុបិននោះពីក្រៃព្រះនាងសន្សំបានមូលផលានុផលបន្តិចបន្តួចក៏ត្រឡប់មកវិញក្នុងពេលរសៀលស្រាប់តែពើពះប្រទះសត្វទាំង3ក្សត្រីផិតភ័យត្រង់ប្រណមអញ្ជលីអង្វរកសំផ្លូវដល់ពេលប្រលប់យុគសន្ធិយាព្រះចន្ទ្រាពេញវងរះឡើងយ៉ាងត្រចះត្រចង់ទើបទេវបុត្រទាំង3អង្គដែលនិមិត្តជាសត្វទាំង3ថយចេញបាត់ទៅព្រះនាងមេត្រីមនីមនីយាងមកកាន់ទីអាស្រមស្រាប់តែឃើញស្ងាត់ជ្រងំខុសប្រក្រតីព្រះនាងស្រែកហៅព្រះរាជបុត្រាបុត្រីកំសត់ទាំងគូក៏ពំលឺសូរឆ្លើយសោះទើបព្រះនាងរត់ទៅរកឯអាស្រមនៃព្រះស្វាមីក៏ពំឃើញទៀតព្រះនាងទូលសួរព្រះរាជស្វាមីក៏ព្រះអង្គពំមានព្រះរាជអង្ការអប់មួយព្រះអស់ឡើយព្រះនាងមានសេចក្តីព្រួយបារម្ភលើសលុនពុនប្រមាណបានយាត្រាត្រាច់រង្គាត់រកព្រះរាជបុត្រទាំងពីរទាំងរាត្រីស្ងាត់សពទីបរិវេណនៃបណ្ណសាលាផ្អើលអស់ពួកបាសាបាសីក៏នៅតែពុំឃើញព្រះរាជបុត្រសោះព្រះនាងត្រឡប់មកទីអាស្រមនៃព្រះស្វាមីវិញទ្រង់ព្រះសំណោកសោករៀបរាប់ដួលសន្លប់ក្នុងទីចំពោះព្រះភក្ត្រានៃព្រះបាទស្រីវេស្សន្តរព្រះមហាឥសីទ្រង់ផិតភ័យក៏ស្ទុះមកត្រកង3យកវេរីស្រប់ព្រះភ័ក្រព្រះនាង
ព្រះនាងមានស្មារតីឡើងក៏ទូលសួររកព្រះរាជបុត្រទៀតព្រះវេស្សន្តរបវរពោធិវង្សទ្រង់លួមលោមប្រាប់ព្រះនាងមេត្រីថាមេត្រីនាងអើយកូនយើងទាំងពីរអញបានឲ្យទៅជាទានដល់ព្រាហ្មណ៍ស្មុំទៅហើយសូមនាងអនុមោទនាបុត្រទានរបស់យើងសម្ដេចព្រះក្សត្រីមេត្រីកល្យាណីក៏ទ្រង់អនុមោទនាចំពោះបុត្រទានបារមីនៃព្រះស្វាមីដោយជ្រះថ្លាថាខ្ញុំម្ចាស់សូមរីករាយតាមនៅព្រះរាជអំណោយដ៏ឧត្តមរបស់ព្រះអង្គសូមព្រះអង្គព្រះរាជទានជាភិយោភាពតទៅតាមសព្វរាជហឫទ័យចុះចប់កណ្ឌទី9រឿងព្រះវេស្សន្តរកណ្ឌទី10សកបាលំដាប់នោះក្នុងការរាត្រីកន្លងទៅហើយព្រះអាទិត្យក៏រះឡើងសកទេវរាជទ្រង់ចុះមកបំពេញទានបារមីនៃព្រះពោធិសត្វឲ្យកាន់តែជាភិយោភាពឡើងទៀតទ្រង់ផ្លែងភេទជាព្រាហ្មណ៍ចាស់ជរាចូលទៅក្រាបបង្គំសំណេះសំណាលសាកសួរសុខទុក្ខរួចតាជីទូលពរនានៅក្តីក្រៃក្រលំបាកតោកយ៉ារបស់គាត់ថាគ្មានភរិយាសោះទើបគាត់ក្រាបបង្គំទូលសុំព្រះនាងមេត្រីព្រះបាទស្រីវេស្សន្តរឥតមានព្រះរាជហឫទ័យទូលរុញរាទេប៉ុន្តែទ្រង់មានព្រះចិន្តាព្រួយបារម្ភខ្លាចក្រែងព្រះអគ្គមហេសីពុំព្រមទើបទ្រង់ឈ្មៀងព្រះនេត្រទតទៅទឹកព្រះទ័យព្រះនាងព្រះនាងមេត្រីទ្រង់បានជ្រាបព្រះអធិស្ស្រ័យទើបក្រាបបង្គំទូលថាបពិត្រព្រះស្វាមីអើយកុំថាឡើយត្រឹមតែព្រះអង្គដាក់ទានខ្ញុំម្ចាស់នេះដល់ព្រះព្រាមចាស់ជរាប្រសិនបើព្រាមប្រាថ្នាសាច់ថ្លើមដង្ហើមប្រមាត់សូមព្រះអង្គយកព្រះខន្ធកាត់ខ្ញុំមេត្រីបំពេញទានបារមីចុះឬមួយបើព្រាមនេះចង់បាននៅទ្រព្យធនអ្វីសូមព្រះអង្គយកខ្ញុំមេត្រីទៅលក់យកទ្រព្យដាក់ទានដល់ព្រាមស្មោមតាមព្រះរាជសទ្ធាចុះខ្ញុំមេត្រីស្ម័គ្រចិត្តជួយបំពេញទានបារមីរបស់ព្រះអង្គឥតប្រកែកឡើយព្រះអង្គក៏ទ្រង់ព្រះរាជទានព្រះនាងមេត្រីដល់ឥន្ទព្រាហ្មណ៍នោះកាលនោះផែនដីក៏ក្រើកជាលើកទី6ចំណែកឥន្ទព្រាហ្មណ៍កាលបានទទួលព្រះរាជទានព្រះនាងមេត្រីហើយក៏មានចិត្តសោមនស្សយ៉ាងក្រៃលែងហើយក្រាបបង្គំទូលសរសើរនៅព្រះរាជហឫទ័យដ៏សប្បុរសអស្ចារ្យនៃព្រះក្សត្រាក្សត្រីទាំងពីរព្រះអង្គក្នុងខណៈនោះឥន្ទព្រាហ្មណ៍បានផ្លែងភេទជាទិព្វដ៏វិចិត្ររុងរឿងមួយរំពេចហើយទ្រង់បានប្រគល់ថ្វាយនៅព្រះនាងមេត្រីដល់ព្រះបាទស្រីវេស្សន្តរវិញហើយថានឹងប្រទានពរដល់ព្រះអង្គព្រះវេស្សន្តរបានសូមព្រះពរអំពីព្រះឥន្ទ្រាធិរាជ8ប្រការគឺ1សូមឲ្យព្រះវររាជបិតាស្ដេចមកនាំយកយើងខ្ញុំត្រឡប់ទៅព្រះនគរវិញ2សូមឲ្យយើងមានអំណាចអាចដោះទុក្ខទោសរបស់សត្វទាំងឡាយឲ្យផុតពីសេចក្តីស្លាប់3សូមឲ្យបានជួយសង្គ្រោះដល់ជនកំសត់ទុរគតទូទៅឲ្យផុតពីក្តីក្រលំបាកតោកយ៉ា
4សូមកុំឲ្យយើងមានចិត្តត្រេកត្រអាលក្នុងផ្លូវកាមគុណជាអកុសល5សូមឲ្យចៅជាលីនិងនាងកណ្ហាជីនីបានគ្រប់គ្រងបុរីពិជ័យចេតតរៈ6កាលបើយើងខ្ញុំបានទៅដល់បុរីធានីហើយសូមឲ្យមានអាហារទឹកកើតឡើងជារៀងរាល់ថ្ងៃ7សូមឲ្យការបរិច្ចាគទានរបស់យើងខ្ញុំកំបីមានខ្វះកន្លះអ្វីឡើយ8ក្រោយរំលាយបញ្ចខន្ធហើយសូមឲ្យយើងខ្ញុំបានទៅកើតក្នុងឋានតោសិតទេវលោកកំបីខានឡើយព្រះឥន្ទ្រាធិរាជបានប្រសិទ្ធិពរទាំង8ប្រការនេះថ្វាយព្រះវេស្សន្តរនិងព្រះនាងមេត្រីហើយក៏លាទៅកាន់ឋានត្រៃត្រឹងសួនាយវិញអងចប់កាន់ទីរឿងព្រះវេស្សន្តរកាន់ទី11មហារាជបាថ្លែងពីតាជូជូកាលនាំកុមារទាំងពីរទៅដល់វេលារាត្រីតាជីចងកុមារទាំងពីរនៀគុលឈើហើយគាត់ឡើងទៅលើដើមឈើអាស្រ័យដំណេកត្រង់ប្រគៀបឈើចំណែកខាងទេវតាដែលតាមរក្សាព្រះរាជកុមារតែងនិមិត្តព្រះកាយជាព្រះវេស្សន្តរនិងព្រះនាងមេត្រីស្រាយចំណងបំបោសអង្អែលកុមារទាំងពីរបញ្ចុកទឹកភោជនីហាថ្នាក់ថ្នមកុមារឲ្យផ្ទំលក់ជាសុខដរាបចិត្តភ្លឺទើបបណ្ដាលឲ្យចំណងជាប់នៅដដែលវិញហើយបំបាំងខ្លួនបាត់ទៅរបៀបនេះមានអស់វេលា15រាត្រីក្នុងផ្លូវចម្ងាយ60យោជន៍ព្រាមនាំកុមារសំដៅទៅស្រុកខ្លាំងរាប៉ុន្តែដល់ផ្លូវបំបែកមួយគាត់វង្វេងផ្លូវត្រឡប់ទៅជាទៅតាមផ្លូវទៅក្រុងពិជ័យចេតតរៈវិញតាជូជូឥតដឹងខ្លួនសោះគាត់បណ្ដើរព្រះរាជកុមារាព្រះរាជកុមារីកាត់មុខព្រះប្រលាននៃព្រះបាទស្រីសញ្ជ័យជួនជាព្រះចក្រីទ្រង់តូតព្រះនាទៅបានឃើញព្រាមចាស់ជរាបណ្ដើរក្មេងតូចតូចទើបទ្រង់ត្រាស់បង្គាប់ឲ្យអាមាត្យនាំយកព្រាមចាស់និងក្មេងតូចតូចទាំងពីរចូលមកគាល់ព្រះអង្គទ្រង់សួរបញ្ជាក់តាជូជូក្រាបទូលតាមការពិតទើបពួកអាមាត្យមុខមន្ត្រីដែលបានស្ដាប់សេចក្តីថ្លែងការណ៍របស់តាជូជូក៏នាំគ្នាចោទប្រកាន់ថ្កោលទោសចំពោះព្រះបាទស្រីវេស្សន្តរថាមានច្បាប់ប្រពៃណីឯណាលើកបុត្រាបុត្រីឲ្យទៅជាទៀនឯចៅជាលីជាព្រះរាជបុត្រទ្រង់ពោលពាក្យដោះសារការពារព្រះបិតាដោយបរិយាយផ្សេងផ្សេងដូចជាវិជ្ជាធោសំដែងរិទ្ធអោបភ្នំព្រះសុមេរុជុំចិត្តពុំអោយត្រូវខ្ចលប្រឡៃកាប់ដូច្នោះព្រះបាទស្រីសញ្ជ័យត្រាស់សួរបញ្ជាអំពីតម្លៃខ្លួននៃព្រះរាជណត្តាទាំងពីរចៅជាលីក៏បានក្រាបទូលព្រះអយ្យកោសពគ្រប់ទ្រង់មានព្រះរាជហឫទ័យត្រេកអរណាស់ទើបទ្រង់លួសព្រះរាជកុមារជាលីដោយមាស1000តម្លឹងលួសព្រះនាងកណ្ហាជីនីដោយមាស1000តម្លឹងដែរហើយនឹងវត្ថុផ្សេងផ្សេងទៀតមានទាសាទាសីសុទ្ធតែ100 មួយមុខតាមតម្លៃដែលព្រះវេស្សន្តរបានកាត់ថ្លៃព្រមទាំងព្រះរាជទានផ្ទះមួយខ្នងឲ្យតាជូជូថែមទៀតផង
បន្ទាប់ពីនោះមកព្រះបាទស្រីសញ្ជ័យត្រាស់បង្គាប់ឲ្យពួកភ្នាក់ងាររៀបចំពិធីទទួលព្រលឹងចៅជាលីនិងកណ្ណហាជីនីគឺពិធីបូជារំដោះគ្រោះចង្រៃសារពើភ័យឧបទ្រពទាំងពួងព្រមទាំងថ្វាយព្រះពរជ័យសេរីសួស្តីដល់ព្រះរាជណត្តាទាំងពីរព្រះអង្គតាមប្រពៃណីឯតាជូជូក្រោយពេលទទួលព្រះរាជទានរង្វាន់ហើយដោយសារគាត់អត់ឃ្លានមកយូរថ្ងៃក្នុងព្រះរាជពិធីនោះគាត់បរិភោគអាហារច្រើនហួសប្រមាណភ្លើងធៀបមិនអាចរំលាយអាហារឲ្យរលួយបានគាត់ក៏រលត់សង្ខារនាគ្រានោះឯញងកាលនោះចៅជាលីបានក្រាបទូលពរនានៅក្តីទុកលំបាកនៃព្រះវរបិតាដែលទ្រង់ព្រះភ្នួរនៅនាភ្នំគិរីវង្គតបានថ្លែងបញ្ជាអំពីព្រះវរមាតាតែងត្រាច់ចូលព្រៃស្វែងរកផ្លែឈើមើមឈើជានិច្ចទើបព្រះបាទស្រីសញ្ជ័យទ្រង់ត្រាស់បង្គាប់អាមាត្យមុខមន្ត្រីនិងពួកពលសកលយោធាថាព្រះអង្គនឹងចេញទៅភ្នំគិរីវង្គតដើម្បីអញ្ជើញព្រះវេស្សន្តរនិងព្រះនាងមេត្រីវិលចូលព្រះនគរវិញលុះបានរឹកពីពេលាល្អព្រះអង្គនិងព្រះនាងភស្សតីនិងព្រះរាជនិងព្រះរាជវង្សានុវង្សលើកចតុរង្គសេនាចេញទៅភ្នំគិរីវង្គតមានចៅជាលីជាមគ្គុទេសចប់កាន់ទី11